បញ្ហាតម្លៃសេវាការប្រើប្រាស់ផ្លូវចិញ្ចូវប្រលៀងជនហោះសៀមរាបអង្គរនិងតម្លៃចំណត់យានយន្តត្រូវបានដោះស្រាយចាក់ក្រុមហ៊ុនចិន AI AI ដែលជាក្រុមហ៊ុនគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានសម្រេចឯកភាពមិនយកថ្លៃចំណត់សម្រាប់ការចូលទៅក្នុងអាកាសយានដ្ឋានអន្តរជាតិ អង្គការក្រមរយក្រមរយៈពេល15នាទីសម្រាប់រថយន្តធុនតូចមិនលើស7កៃនិងរយៈពេល30នាទីសម្រាប់ប្រភេទរថយន្តផ្សេងផ្សេងទៀតចាំមិនត្រឹមតែប៉ុណ្ណោះក្រមហ៊ុនក៏បានសម្្រាច់ធ្វើការបញ្ចុះដំ layout បន្ថែមនៅក្នុងការប្រើប្រាស់ផ្លូវចូលនិងផ្លូវចេញប្រលានជន់ហោះសៀមរៀបអង្គការសម្រាប់រយៈពេល2ឆ្នាំផងដែរចាក្រមក៏គិតថាបុណមិលំអិតរឿងនេះដូចតទៅ យោតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលនៅថ្ងៃទី11ខែមករាឆ្នាំ2024នេះបានិដឹងថាបន្តពីបានចុះទៅពិនិត្យស្ថានភាពនៅទីតាំងចេះស្ដែងនិងប្រជុំជាមួយក្រុមហ៊ុនវិនិយោគដែលបានបដាក់ទុនវិនិយោគជាប្រភេទ BOT ទាំងអគារយានអន្តរជាតិនិងផ្លូវរួចមកក្រុមកាញីចំពោះកិច្ចបានធ្វើការពិភាក្សាចលាចាបន្ថែមដោយស្រង់លទ្ធផលជាផ្លែផ្កាដោយជាក្រុមហ៊ុនបានឯកភាពមិនយកថ្លៃចំណត់សម្រាប់ការចូលទៅក្នុងអគារយានអន្តរជាតិសៀមរាបអង្គរ ក្រុមរយៈពេល15នាទីសម្រាប់រថយន្តទុនតូចមិនលឺពី7ក៏អីនិងរយៈពេល30នាទីសម្រាប់ប្រភេទរថយន្តផ្សេងផ្សេងទៀតមិនតែប៉ុណ្ោះក្រុមហ៊ុនក៏បានសម្រេចយល់ព្រមបញ្ចុះតម្លៃបន្ថែមទៀតក្នុងការປັບປຸງ flow សម្រាប់គ្រប់ប្រភេទយានយន្តសម្រាប់រយៈពេល2ឆ្នាំផងដែរគណៈដែលតម្លៃថ្មីនិងត្រូវអនុវត្តចាប់ពីថ្ងៃទី15ខែមករាឆ្នាំ2024តទៅដោយតម្លៃថ្មីនេះសម្រេចបញ្ចុះតម្លៃបំណុលត្រឹមចាប់ពី2ដុល្លារទៅ8ដុល្លារទៅតាមប្រភេទ ជូននីមួយៗគណៈតម្លៃចាស់គឺចាប់ពី4ដុល្លារទៅ16ដុល្លារផងដែរ សពជាមានពងថាក្រោយមានការច្បាប់បញ្ជានិងការយកចិត្តទុកដាក់ខ្ពស់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលើគង្វាលរបស់បងប្អូនប្រជាពលរដ្ឋក្នុងការប្រោរប្រាសផ្លូវជិញចូលអកិច្ចដ្ឋានអន្តរជាតិស៊ িম រិបអង្គរនិងថ្លែងជំននត់យន្តយន្តសម្ដេចធិបតីហ៊ុនម៉ាណែតបានណែនាំឲ្យបង្កើតគណៈកម្មាធិការចំពោះកិច្ចជាបន្តមួយដឹកនាំដោយអេដាមអឧបនាយករដ្ឋមន្ត្រីស៊ុនចន្ទធុលដែលមានការចូលរួមពីអេដាមពេងពោធិនារតរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអេដាម លោក Havanal រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការរដ្ឋាភិបាលកាស៊ីចជិវលអេដមបណ្ឌិតសភាចារហ៊ីងថូរ៉ាស៊ីរដ្ឋលេខាធិការប្រចាំការទីស្តីការគណៈរដ្ឋមន្ត្រីអេដមងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអភិបាលរងខេត្តសៀមរាបដំណាងក្រុមហ៊ុនស្ថាប័នពពួនដើម្បីចុះតោពិនិត្យនិងដោះស្រាយបញ្ហានៃជីវត្តនជូនបងប្អូនប្រជាពលរដ្ឋ